ចាបងប្អូនមកតាមសន្យាថ្ងៃនេះអឺនេះខ្ញុំមកបង្ហាញបងប្អូនពីវិធីកាត់ដៃអាវមួយនេះចាហើយអានេះគឺដៃអាវពុំដៃអាវដែលយើងបានកាត់រួចរាល់ហើយចាហើយបើបងប្អូនចង់ដឹងថាពុំដៃអាវហ្នឹងកាត់មិនបងប្អូនអាចទៅមើលវីដេអូរបស់នេះខ្ញុំផុសការលើកមុនណាចាអញ្ចឹងបន្ទាប់ពីកាត់អញ្ចឹងរួចរាល់ហើយអឺខ្យល់ដង្ហើមតិចបងប្អូនឈប់បិទដង្ហើមសិនតោះហើយយើងក៏អឺយើងគូសចំកដាលហ្នឹងបងប្អូនចាយើងគូសចុះហ្នឹងអញ្ចឹងយើងកាត់ចាចានេះបងប្អូនគឺនៅពេលដែលយើងកាត់អញ្ចឹងហើយយើងរៀងហែកវាចេញបន្តិចមកហើយចន្លោះពីនេះមកនេះខ្ញុំយក4លេខបងប្អូនបើសិនជាបងប្អូនស្រឡាញ់ធំបងប្អូនអាចបរិចក៏បានដែរតែបើសិនជាយើងបរិចធំពេកមានន័យថាដើមដៃហ្នឹងវាធំអញ្ចឹងនេះខ្ញុំយកតែ4លេខហ្នឹងទេហើយពីលើនេះមកនេះគឺនឹងខ្ញុំយកប្រហែលជា5លេខអញ្ចឹងយើងគូសកោងឡើងមកអញ្ចឹងណាចាបើសិនបងប្អូនចង់បានបញ្ជ្រួញនឹងខ្ពស់បងប្អូនយកឲ្យខ្ពស់មកចាហើយបើតាមយើងស្រឡាញ់បើយើងយកអានេះឡើងកាន់តែខ្ពស់អាហ្នឹងបញ្ជ្រួញកាន់តែឃើញខ្ពស់អញ្ចឹងបងប្អូនស្រឡាញ់ប៉ុណ្ណាបងប្អូនអាចយកទៅ5លេខ6លេខអីឡើងលើហើយយើងចាប់ដើមគូសឲ្យបើយើងកាត់តោះមកមើលនេះខ្ញុំកាត់មិនណាចាបងប្អូននេះគឺកណាត់ដែលយើងកាត់តាមពុំនឹងរួចរាល់ហើយអញ្ចឹងយើងធ្វើការភ្ជាប់ធ្នេនេះមកហើយយើងភ្ជាប់ធ្នេលើនេះយើងភ្ជាប់មួយលេខមកណាបងប្អូនចាអញ្ចឹងយើងភ្ជាប់មួយលេខហើយបានយើងចាប់ដើមបញ្ជ្រួញអានេះបងប្អូនបញ្ជ្រួញមកឲ្យស្មើជាមួយនឹងអឺអានេះដល់ពេលយើងភ្ជាប់វាមួយលេខបងប្អូនយើងបញ្ជ្រួញនេះមកឲ្យស្មើមកបានយើងភ្ជាប់ចានេះបងប្អូនគឺនេះខ្ញុំបានភ្ជាប់ធ្នេដៃក្រោមនេះរួចហើយហើយនឹងភ្ជាប់ធ្នេស្មើខាងលើនេះហើយក៏បញ្ជ្រួញហើយដែរនេះបងប្អូននៅពេលដែលយើងបញ្ជ្រួញយើងមើលទៅឲ្យវាល្មមអញ្ចឹងណាបងប្អូនចានេះបងប្អូនឃើញទេពេលយើងបញ្ជ្រួញក្រោមក្រោមនេះយើងបញ្ជ្រួញតិចតិចបានហើយនេះយើងយកមកបញ្ជ្រួញឲ្យច្រើនទៅខាងលើហ្នឹងដើម្បីវាបានកំប៉ុងស្អាតណាបងប្អូនចាអញ្ចឹងបន្ទាប់ពីបញ្ជ្រួញអញ្ចឹងរួចរាល់ហើយបានយើងចាប់ដើមភ្ជាប់អញ្ចឹងបងប្អូនចាយើងភ្ជាប់អឺមិនដល់មួយលេខពេកបងប្អូនធ្វើមួយជើងទៀតឬក៏លើសមួយជើងទៀតតិចបានបងប្អូនចាភ្ជាប់អញ្ចឹងណាចាតោះចាំមើលនេះខ្ញុំភ្ជាប់ហើយចាំខ្ញុំមកបង្ហាញម្ដងទៀតបងប្អូនចានេះបងប្អូននេះខ្ញុំបានភ្ជាប់រួចរាល់ហើយបងប្អូនឃើញទេអឺស្អាតគឺស្អាតមួយបែបមុខដៃអាវហ្នឹងណាបងប្អូនចានេះរួចរាល់ហើយចាអញ្ចឹងខាងក្នុងហ្នឹងគឺអញ្ចឹងអញ្ចឹងពេលនេះយើងអាចផុងវាទៅបងប្អូនចាយើងផុងតាមហ្នឹងអញ្ចឹងណាហើយថ្ងៃនេះចាំយើងផុងរួចសិនបានយើងភ្ជាប់បញ្ជាក់បងប្អូនដៃអាវនេះគ្រាន់តែធ្វើបង្ហាញបងប្អូនទេណាមិនមែននេះខ្ញុំយកទៅដាក់ឲ្យភ្ញៀវជាផ្លូវការអត់ទេគឺគ្រាន់តែធ្វើបង្ហាញបងប្អូនទេចាចាអញ្ចឹងបើសិនជាបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច share ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ។